mai មនុស្សពីរនាក់ដែលធ្លាប់ស្រឡាញ់ស្មងស្មងនោះពីរនាក់ធ្លាប់តែជឿជាក់ពីសន្យាជាលែងក៏គង់ថែមិនបានថ្ងៃនេះបងហ៊ានរាយរ៉ាំប្រាំកាប៉ិនពីរឿងរ៉ាវដែលលាំងក្នុងចិត្តជាវ័យដែលលូនមិនហ៊ានគិតមិនហ៊ានស្មានគ្មានចិត្តខនមកចង់បាយតាមចិត្តមកណាក៏លយានតែអូនសុំរឿងយ៉ាងសិនបានទេI'm